សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអញ្ជើញសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការអគាររដ្ឋបាលសាប្រជុំទីស្តីការក្រសួងការពាជិត្រអគាររដ្ឋបាលនឹងសាប្រជុំថ្មីនៅទីស្តីការក្រសួងការពាជិត្រជាសមិទ្ធផលថ្មីប្រសពោតឡើងក្រោមកិច្ចដឹកនាំដ៏ខ្ពង់ខ្ពស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែន នាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានប្រពៃពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅព្រឹកថ្ងៃទី29ធ្នូពិធីនេះប្រពៃស្របនឹងខួបអនុស្សាវរីយ៍លើកទី23ឆ្នាំនៃការអនុវត្តប្រកបដោយជោគជ័យក្នុងការនាំមកនូវសន្តិភាពពេញលេញតាមរយៈនយោបាយឈ្នះឈ្នះរបស់សម្ដេចអគ្គមហិមាជរដ្ឋមន្ត្រី29ធ្នូ1998 29ធ្នូ2021 ពិធីដ៏មានអត្ថន័យនេះបានប្រពន្ធគួរឡើងដោយបានការអញ្ជើញជាតបដីដ៏ខ្ពង់ខ្ពស់សម្តេចអគ្គមហាសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងវត្តមានសម្តេចអាដាមលូជំទាវជាអិសរាជជនជាន់ខ្ពស់តំណាងក្រុមស្ថាប័នរបស់ព្រះរាជាណាចក្រកម្ពុជាអាដាមលូជំទាវជានាយតិហ៊ានជាន់ខ្ពស់នាយតិហ៊ាននាយតិហ៊ានរងក្រុមគងឯកភាពរបស់ក្រសួងការបរទេសជាច្រែនរូប សម្ដេចវិជ័យសេនាតេជោបាញ់អឧបជររដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពាជាតិមានប្រសាសន៍ថាអាគាររដ្ឋបាលសាប្រជុំទីស្តីការក្រសួងការពាជាតិថ្មីនេះត្រូវបានសាងសង់នៅលើទីតាំងចាស់ដែលមានទំហំប្រវែក28ម៉ែត្របណ្ដោយប្រវែក191ម៉ែត្រនិងកម្ពស់32ម៉ែត្រនិងមានចំណតរថយន្តនៅជាន់ក្រោមដីមួយជាន់ដែលអាចជොតរថយន្តបានចំនួន150គ្រឿង សារពផ្ទៃក្រឡាប្រើប្រាស់រួមទាំងអគារមាន3979ម៉ែត្រការ៉េស្មើនឹង10ដងនៃទំហំអគារចាស់បានបើការដ្ឋានសាងសង់កាលពីថ្ងៃទី30ខែបិទធនាឆ្នាំ2018តាមគម្រោងផែនការសាងសង់មិរយៈពេល36ខែនឹងបញ្ចប់ការរដ្ឋាននៅថ្ងៃទី30ខែបិទធនាឆ្នាំ2021ដោយសារវិបត្តិ COVID-19 ការសង្សង់ត្រូវបានស្នើសុំពន្យាកិច្ចសន្យារយៈពេល4ខែដូចនេះការរដ្ឋឋានត្រូវពន្យាពេលរហូតដល់ថ្ងៃទី30ខែតុលាឆ្នាំ2021ទៅបានបញ្ចប់ការសង្សង់អគីរដ្ឋបាលសាប្រជុំទីស្តីការក្រសួងកាពារជាតិត្រូវបានបញ្ចូលរចនាប័ត្រផ្លូវក្រមតាមក្នុងសពនភាពនៃសំណងដោយករណីនៃការរចនារៀបចំឲ្យបៀនស្លាប់ឆ្វេងស្លាប់ស្ដាំនិងទួកណ្ដាល ដែលយកដើមជ្រៃធ្វើជាអសរដោយបੰដាសំណងបូរាណតែងកសាំងមានអដូច្នោះដែរថ្លែងក្នុងពិធីសម្ពោធដាក់ឲ្យប្រារព្ធជាផ្លូវការអាគីរតបាលនិងសារប្រជុំថ្មីនៃទីស្តីការក្រសួងការពាជាតិសម្តេចដេជោយុរមន្ត្រីមានប្រសាសសម្តែងនឹងការវិំដម្លៃខ្ពស់និងកោតទោសជំពូសម្តេចពិជ័យសេនាទីបាញ់នឹងថ្នាក់ជំនួយក្រសួងការពាជាតិទាំងអស់ ដែលបានសម្រេចបាននៅមហាសម្បត្តិផលជាប្រវត្តិសាស្ត្រថ្មីមួយនេះសម្តេចឌីជូលមានប្រសាសន៍បន្តថាបើសិនជាมันមានការខិតខំប្រឹងប្រែងរួមនោះទេពិតណាស់សម្បត្តិផលមួយនេះគឺมันអាចចេញជារូបរាងបានទេហើយដែលបានកើតឡើងនៅពេលនេះគឺមានការប្រគល់ប្រជែងខ្លាំងណាស់ ជឿមុននឹងការថ្លែងដែលបានចំណាយពេលប្រមាណ2ម៉ោងសម្តេចឯកឧត្តមរដ្ឋមន្ត្រីបានថ្លែងសារនយោបាយដែលតាក្តិននឹងអនាគតនយោបាយរដ្ឋមន្ត្រីថ្មីនៅពេលដែលសម្ដេចចាក់ចែងពីដំណែងនិងការស្នើឲ្យមានកំណត់អាណត្តិនយោបាយរដ្ឋមន្ត្រីជាដាបសម្តេចឯកឧត្តមរដ្ឋមន្ត្រីអញ្ជើញមានប្រសាសន៍លើកឡើងយ៉ាងដូចនេះថាបរាបណាខ្ញុំមិនតតដកខ្លួនចេញពីនយោបាយរដ្ឋមន្ត្រីទេខ្ញុំនៅតែមានសិទ្ធិបញ្ជាគងតប กองทัพนครบาลនិយាយរួមកម្លាំងទាំងអស់ដែលចំណោះនៅទីប្រវត្តិគឺខ្ញុំជាតកមិនស្រាប់គឺដកចេញតែប៉ុណ្ណឹងហើយធ្វើកុសមានឬទៀតអញ្ចឹងតែចាំកុំមកចង់ធ្វើបដិវត្តន៍មកចាប់ហ៊ុនសែនໃសីៗអីណាចាំអត់អញ្ជើញមកមកចាប់

ចាំតើធូរលេកតាណាបានជាការបញ្ជាក់របស់ខ្ញុំដែលចំចង់គូបញ្ជាក់នៅថ្ងៃនេះចង់បញ្ជាក់នៅថ្ងៃនេះហើយបានផ្ខាស់សុំនូវកុំអាព្យាករជាមួយបកនយោបាយមិនថាបកកណ្ដាលអាចឬបកប្រឆាំងទេថានឹងផ្នែកកម្លាំង បានសង្កេតថាបើពួកណាឯងធ្វើខុសប៉កានអំណាចឬប៉ប្រចាំចាប់តាទាំងអស់បើការពៀការពៀឲ្យទាំងអស់អាណឹងនៃអភិក្រឹតប៉ុន្តែបើសិនជាជៀបចេញមកផ្ដួលរំលំរដ្ឋាភិបាលគឺទៅតាមនឹងសការភិបាលបើសិនជានរឯងមានចគឹះលោក ហើយនៅពេលដែលអ្នកឯងវិភាគចាស់ឆ្ងាយពីរដ្ឋធម្មនុញ្ញនិងពីស្វាប់អ្នកឯងមិនស័កសមដែលគេហៅថាបណ្ឌិតទេឥឡូវនេះគឺនៅលើសកលលោកបើនៅសហរដ្ឋអាមេរិកនិងអង់គ្លេសមានសញ្ញាបត្រពីរប្រភេទនោះមានសញ្ញាបត្រពីរប្រភេទក៏តែនិយាយទៅរួចអ៊ីចឹង អ <smungkin> <sum> <sum> <tosom> <tr> ាបរិទ្ធទៅដោះស្រ័យខ្លួនអីទៅហង lê ទៅដោះស្រ័យខ្លួនអីទៅចេញមកវាទៅជាសាលាអីមានអីសញ្ញាអាសញ្ញាប័ត្រប្រភេទ2ប្រភេទ3អីណាចិត្តអាលោកមកជីវិតគិតតពិលោ មកខិតខំធ្វើរឿងខ្លួនឯងមកខិតខំមកដូចគេតែឡើយមិនដកខ្ញុំអត់អីអាពើប្រកាសទុកឲ្យហើយនៅពេលដែលខ្ញុំចាស់ចេញពីនយោបាយរដ្ឋតៃខ្ញុំនឹងសម្រាប់បំងណងដែរដល់ស្នោសុំឲ្យរៀបចំច្បាប់កំណត់អាយុចូលនិវត្តរបស់នយោបាយរដ្ឋតៃ ខ្ញុំនឹងទៅជូតឥឡូវណៃចាំបានអាយុប៉ុន្មានប្រហែលមកមសាទៀតថ្ងៃមុនខ្ញុំเคยគេបង្ហោះគេតែច្បាប់សង្ឃាតតែមួយសម្រាប់គ្រប់គងស្ថាប័ន៤មិនសំខាន់ទេសំខាន់អាណត្តិយុរដ្ឋរដ្ឋនៃអាយុអាណត្តិយុរដ្ឋរដ្ឋអាចមានកំណត់បានទេពួកគេបោះច្រត់គេបោះច្រត់ឬសភាតសមាជិកសភាតអ គេមិនមែនបោះឆ្នោតតល់រដ្ឋាភិបាលទេរ៉ាហើយសុភាទេដែលបោះឆ្នោតរើសនយោបាយរដ្ឋតីគេមិនមែនបោះឆ្នោតដ irect ដើម្បីឲ្យមនុស្សនឹងខ្លាយទៅនយោបាយរដ្ឋតីណាហើយរឿងណាស់ណាធ្វើនយោបាយរដ្ឋតីនៅពេលណាគឺជារឹបបាក់របស់គេបាក់របស់គេ អររួចវិញចា៎កាលនោះគឺថាកំណត់អាយុនយោរ៉ាំដែរអូខេចាំពេលហ្នឹងបោះឆ្នោតជ្រើសរើសដល់ការទុកចិត្តឲ្យរដ្ឋាភិបាលថ្មីហើយចេញមកយើងជាសមាជិកសភាគឺថាបពួលគ្នាប្រហែលអ្នកយើងពេលដែលយើងចេញមកប្រជុំ ក사에ត្រកគេហើយយើងប្រយោជន៍ប្រំកំណត់ស្នាលសូមធ្វើច្បាប់កំណត់អាយុនយោរដ្ឋមន្ត្រីធ្វើអោយខ្លំដាក់យោ70ទៅបានបបាជិតឆ្នាំ2023បើស្អិនខ្ញុំចាស់ចេចឧទាហរណ៍ខ្ញុំទឹក71អញ្ចឹងលើសបន្តិចអត់អី ឥឡូវវាចង់ដាក់72ក៏បានតែអត់ដីទេ72ឧទាហរណ៍ចុះប៉ុន្តែអានេះដែលកំពុងស្មើហ្នឹងអាហ្នឹងវា73ហើយឥឡូវហើយធ្វើណាធ្វើងေါបខ្លួនអាយដែរកាសជិតមួយក៏ឯងងေါបណាចោតឲ្យមានឫជិតប៉ុណ្ណេះអញ្ចឹងទីចាំបត់ឡងខ្លួនឯងវិញឥឡូវដល់នេះត្រូវឡងខ្លួនឯង បានដាក់ជូន72ចុះទៅហោចបបិលហ្នឹងខ្ញុំទិញចិត្តមួយអញ្ចឹងយើងចូលទៅវត្តមុនមួយឆ្នាំទៅទៀតពីនយោរដ្ឋត្រីហើយតောင့်ហឺគេដាក់ណាស់អាហ្នឹងរឿងបករបស់គេតាណៃដាក់មកខ្ញុំអបអសាទនរបស់ និងការបញ្ចេញយុវជនចំណានក្រោយដើម្បីបន្តវិញហើយចេះមកចេះមកអស់ឬនៅឯគ្មានធនធានមនុស្សបន្តខ្ញុំសូមបញ្ជាក់ពេលនេះខ្ញុំជានាយករដ្ឋមន្ត្រីក្រោយឆ្នាំ2023ខ្ញុំទៅជាឪនាយករដ្ឋមន្ត្រី បន្តមកសម្តេចដេជរដ្ឋមន្ត្រីអញ្ជើញបំពែកគ្រឿងអិសរិយយុសព្រះរាជាណាចក្រកម្ពុជាសហមិត្តិភាពមហាសេនាជូនដល់តំណែងភីកេជិនវៀតណាមនិងបំពែកគ្រឿងអិសរិយយុសព្រះរាជាណាចក្រកម្ពុជាជូនដល់អាដាមអាដាមស្នេយ៍ ជីនីទាហានជាន់ខ្ពស់ក្រសួងការពិជាតិចំនួន5រូបដែលមានស្នាដៃឆ្នើមក្នុងការបំពេញភារកិច្ចដឹកនាំកសាងអង្គភាពក្នុងរយៈពេលកន្លងមកនៅក្នុងវិធីដ៏មានអត្ថន័យជាប្រវត្តិសាស្ត្រនោះដែរសម្តេចតេជោនាយករដ្ឋមន្ត្រីបានអញ្ជើញថតរូបអនុស្សាវរីយ៍ជាមួយអាដាមលោកជំទាវជីនីទាហានជាន់ខ្ពស់ក្រសួងការពិជាតិនិងបានអញ្ជើញទស្សនាសមិទ្ធផលថ្មីនៃដំណើរការសាងសង់អគាររដ្ឋបាលសាប្រជុំថ្មីនៃក្រសួងការពិជាតិ សូរមជ្ឈដ្ឋានអាគីរដ្ឋបាលសារប្រជុំថ្មីនៃទីស្តីការក្រសួងការបរទេសចែកចេញជា៣ផ្នែកប្រមេន១ផ្នែកខាងក ائد ឬស្លាបឆ្វេងរៀបចំជាដបនធនីឲ្យការត្រួតពិលក្នុងអាគារ២មានភ្ញៀវរៀបចំធ្វើជាបន្ទប់ប្រជុំតូចធំរៀបចំជាបន្ទប់សាវនាកាតូចធំរៀបចំទីធ្លាសនសុទ្ធកាសែតនិងសារប្រជុំធំដែលមានសមត្ថភាពធនីរៀបចំ អង្គប្រជុំចំណោះបាន1000អ្នកដែលអាចធានាឲ្យរលពិធីការនៃការប្រជុំគណៈជាតិអន្តរជាតិនានា2ផ្នែកកណ្ដាលរៀបចំជាទីធ្លាប្រទេសស្ថររការិចនិងរងចាំទទួលភ្ញៀវល obbies នៅជាន់ផ្ទាល់ដីនៅទីធ្លាជាន់ទី1រៀបចំជាទីធ្លាសម្រាប់ពិធីត្រួតពុលកងកិត្តិយស3ផ្នែកខាងលិចឬស្លាប់ស្ដាំរៀបចំជាសាពិពណ៌ឬបន្តពរសាសឯកសារជាទីកន្លែងបម្រើ ការទំនីសន្តិសុខសวัสดิភាពជាការិយាល័យធ្វើការថ្នាក់ដឹកនាំក្រសួងកាភិជាតិនិងបណ្ដាការិយាល័យសំខាន់ចាំបាច់មួយចំនួនផ្នែកខាងលេខនេះមានចំនួន6ជាន់គឺទាំងជាន់ផ្ទាល់ដីផងពិធីសម្ពោធនេះត្រូវបានប្រ럽ឡើងចំនឹងខួបលើកទី23ឆ្នាំនៃការបញ្ចប់សង្គ្រាមស៊ីវិលនៅកម្ពុជានិងការអនុវត្តប្រកបដោយជោគជ័យនៃនយោបាយឈ្នះឈ្នះរបស់សម្តេចឌីជូហ៊ុនសែន ដែលក្រោមនយោបាយឈ្នះឈ្នះនេះបានធ្វើឲ្យមាតុភូមិកម្ពុជាទទួលបាននៅសន្តិភាពនិងការឯកភាពជាតិពេញលេញរហូតដល់សព្វថ្ងៃហើយសម្រាប់នៅយុគថ្ងៃទី29ខែធ្នូឆ្នាំ2021ក្រសួងការបរទេសក៏នឹងមានកម្មវិធីបាញ់កាំជ្រួចជីកអូបអូសាតូគូបទី23ឆ្នាំនៃការបង្ចប់សង្គ្រាមស៊ីវិលនៅកម្ពុជានិងការអនុវត្តប្រកបដោយជោគជ័យនយោបាយឈ្នះឈ្នះរបស់សម្តេចឯកឧត្តមហ៊ុនសែននៅវិមានឈ្នះឈ្នះផងដែរ ជាមួយគ្នានេះនៅព្រឹកថ្ងៃទី30ខែធ្នូឆ្នាំ2021នៅវិមានឈ្នះឈ្នះកូននឹងមានពិធីអបអរសាទរខួបទី23ឆ្នាំនៃការបញ្ចប់สงครามស៊ីវិលនៅកម្ពុជានិងការអនុវត្តប្រកបដោយជោគជ័យនយោបាយឈ្នះឈ្នះរបស់សំណាក់ដីជួហ៊ុនសែននិងប្រពត្តទៅក្រៅមន្តឋបតិយភិបសម្តេចពិជ័យសេនាតេជោបញ្ញរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសតំណាងដ៏ខ្ពង់ខ្ពស់សម្តេចដីជួហ៊ុនសែនផងដែរ